លោក Trump បញ្ជាឲ្យស៊ើបអង្កេតលើពាណិជ្ជកម្មចិន ប៉ូលីសថាកុមារីអាយុ8ឆ្នាំម្នាក់ត្រូវបានសម្លាប់ខណៈដែលរថយន្តបើកសម្ដៅទៅហាងភីហ្សាមួយនៅប្រទេសបារាំង លោក Trump ថ្កោលទោសពួកស្បែកសជ្រុលនិយមដែលបានរៀបចំការប្រមូលផ្ដុំគ្នាដ៏ប្រឡាយនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីនយោបាយប្រតិបត្តិក្រុមហ៊ុន Google ការពារការខំប្រឹងប្រែងឲ្យមានបុគ្គលិកស្ត្រីកាន់តែច្រើនសកម្មជននិងពលរដ្ឋតំបន់បង្កក់បន្តរកយុត្តិធម៌ជូនអ្នកស្រីទេពវណ្ណីហើយនឹងសេចក្តីរាយការណ៍អំពីក្រោយពីគ្រោះរាំងស្ងួតរដ្ឋ California ស្វែងរកស្រទាប់ទឹកក្រោមដីឡើងវិញលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីអាមេរិក Donald Trump បានបញ្ជាដល់ការិយាល័យពាណិជ្ជកម្មរបស់លោកឲ្យស៊ើបអង្កេតទៅលើថាតើចិនកំពុងតែលួចចម្លងកម្មសិទ្ធិបញ្ញារបស់អាមេរិកឬយ៉ាងណាក៏ប៉ុន្តែរដ្ឋាភិបាលក្រុងប៉េកាំងបានព្រមានជាមុនថាប្រទេសទាំងពីរនេះនៅទីបំផុតនឹងក្លាយជាអ្នកចាញ់នៅក្នុងសង្គ្រាមពាណិជ្ជកម្មលោក Trump បានបញ្ចប់ការសម្រាកវិស្សមកាលនៅឯរមណីយដ្ឋាន Vie Congo របស់លោកនៅក្នុងរដ្ឋ New Jersey ដោយត្រឡប់ទៅកាន់រដ្ឋធានី Washington វិញដើម្បីចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីមួយនិងបញ្ជាឲ្យលោក Robert Lighthizer អ្នកតំណាងខាងពាណិជ្ជកម្មស៊ើបអង្កេតទៅលើការចោទប្រកាន់ដែលថាចិនបានលួចបច្ចេកវិទ្យានិងកម្មសិទ្ធិបញ្ញារបស់អាមេរិកលោក Trump ចង់ឲ្យមន្ត្រីពាណិជ្ជកម្មពិនិត្យមើលទៅលើការអនុវត្តរបស់ចិនដែលបង្ខំឲ្យក្រុមហ៊ុនអាមេរិកបញ្ចេញព័ត៌មានអំពីកម្មសិទ្ធិបញ្ញារបស់ខ្លួនដើម្បីអាចធ្វើជំនួយនៅក្នុងប្រទេសចិនបានលោក Trump បានមានប្រសាសន៍ថាយើងការពារបុគ្គលិករបស់យើងការពារការច្នៃប្រឌិតរបស់យើងលោកបានពណ៌នាការស៊ើបអង្កេតនេះថាជាវិធានការដ៏ធំមួយនេះគ្រាន់តែជាចំណុចចាប់ផ្ដើមតែប៉ុណ្ណោះប្រសិនបើសហរដ្ឋអាមេរិកបន្តពិនិត្យមើលលើករណីនេះអាមេរិកអាចនឹងស្នើដល់ស្ថាប័នពាណិជ្ជកម្មពិភពលោក WTO ឲ្យផាកពិន័យចិនឬទាមទារសំណងនានាអ្នកវិភាគនិយាយថាការស៊ើបអង្កេតនេះអាចបង្កើនភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនហើយអាចនាំឲ្យមានសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងពីរផងដែរប៉ូលីសក្នុងប្រទេសបារាំងថ្លែងថាកុមារីអាយុ8ឆ្នាំម្នាក់ត្រូវបានសម្លាប់ហើយមនុស្សយ៉ាងហោចណាស់5នាក់ផ្សេងទៀតរងរបួសនៅពេលដែលអ្នកបើកបររថយន្តម្នាក់បានបើករថយន្តរបស់ខ្លួនទៅរកផ្លូវដើរមួយនៃហាងលក់ភីហ្សាមួយកន្លែងនៅក្នុងក្រុងតូចមួយដែលស្ថិតនៅប៉ែកខាងកើតនៃទីក្រុងប៉ារីសមន្ត្រីម្នាក់នៃកងល្បាតជាតិបាននិយាយថាអ្នកបើកបររថយន្តនោះត្រូវបានចាប់ខ្លួនភ្លាមៗបន្ទាប់ពីហេតុការណ៍កាលពីយប់ថ្ងៃច័ន្ទនៅក្នុងក្រុងសេបសតមន្ត្រីរូបនោះនិយាយថាខ្លួននៅមិនទាន់ច្បាស់នៅឡើយទេថាសកម្មភាពនេះគឺជាចេតនាឬយ៉ាងណានោះមន្ត្រីរូបនោះមិនត្រូវបានអនុញ្ញាតឲ្យបញ្ចេញឈ្មោះជាសាធារណៈនោះទេនេះបើយោងតាមគោលការណ៍របស់ប៉ូលីសបុរសជនជាតិអាល់ហ្សេរីម្នាក់បានបើករថយន្តរបស់ខ្លួនទៅបុកទៅហានបារាំងមួយក្រុមកាលពីសប្តាហ៍មុនហើយការវាយប្រហារដោយរថយន្ត Truck មួយគ្រឿងនៅក្នុងទីក្រុង Nice នៃប្រទេសបារាំងបានសម្លាប់មនុស្សអស់ចំនួន86នាក់កាលពីជាង1ឆ្នាំមុនគេឃើញមានការប្រើប្រាស់រថយន្តធ្វើជាអាវុធដើម្បីវាយប្រហារនៅក្នុងប្រទេសផ្សេងទៀតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីថ្ងៃច័ន្ទបានប្រកាសថ្កោលទោសពួកស្បែកសដែលចាត់ទុកខ្លួនឯងល្អជាងគេបំផុតដែលបានរៀបចំការតវ៉ាប្រឆាំងដ៏ប្រឡាយកាលពីចុងសប្តាហ៍មុននៅក្នុងទីក្រុង Charlottesville រដ្ឋ Virginia ថាជាការប្រកាន់ពូជសាសន៍ដ៏អាក្រក់លោកប្រធានាធិបតី Trump បានមានប្រសាសន៍ថាក្រុមគាំទ្ររបបណាស៊ីក្រុមប្រកាន់ពូជសាសន៍ពួកជាតិនិយមស្បែកសហើយនិងក្រុមប្រកាន់ពូជសាសន៍ផ្សេងទៀតដែលបានរៀបចំបាតកម្មគឺស្អប់ខ្ពើមអ្វីៗទាំងអស់ដែលយើងគោរពស្រឡាញ់ក្នុងនាមជាជនជាតិអាមេរិកាំងលោកប្រធានាធិបតីបានបដិញ្ញាថាជនណាក៏ដោយដែលបានប្រព្រឹត្តអំពើហិង្សាដោយការរើសអើងពូជសាសន៍នៅក្នុងទីក្រុង Charlottesville រដ្ឋ Virginia នឹងត្រូវទទួលខុសត្រូវលោកប្រធានាធិបតីបានមានប្រសាសន៍ទៀតថាយុត្តិធម៌នឹងត្រូវតែឈ្នះប្រទេសអាល្លឺម៉ង់កំពុងតែស្នើឲ្យប្រទេស Venezuela ដោះលែងអ្នកទោសនយោបាយទាំងអស់ហើយបញ្ចប់ការបង្ក្រាបដោយកម្លាំងទៅលើអ្នកប្រឆាំង
លោក Stephen Sebert អ្នកនាំពាក្យរដ្ឋាភិបាលនិយាយថាអាល្លឺម៉ង់គ្រប់គ្រងសេចក្តីសម្រេចកាលពីសប្តាហ៍មុនរបស់ប្រទេសទាំង12ដែលភាគច្រើនជាប្រទេសអាមេរិកឡាទីននិងប្រទេសកាណាដាដែលបានថ្កល់ទោសការបង្ក្រាបលទ្ធិប្រជាធិបតេយ្យក្រោមការដឹកនាំរបស់ប្រធានាធិបតី Venezuela គឺលោក Nicolas Maduro លោក Sebert បានមានប្រសាសន៍កាលពីថ្ងៃច័ន្ទថាសភាធម្មនុញ្ញថ្មីរបស់ Venezuela គឺមិនស្របច្បាប់នោះទេឧត្តមស្នងការទូតអាមេរិកនិយាយថាសហរដ្ឋអាមេរិកនិងសហព័ន្ធមិត្តកូរ៉េខាងត្បូងរបស់ខ្លួនកំពុងតែធ្វើការលើបញ្ហាបច្ចេកទេសជាច្រើនមុនពេលដែលសហរដ្ឋអាមេរិកនឹងបំពាក់ប្រព័ន្ធចាប់មីស៊ីលសាររបស់ខ្លួននៅឧបទ្វីបកូរ៉េលោកជូដុនហ្វតប្រធានអគ្គសេនាធិការចម្រុះអាមេរិកបានថ្លែងទៅកាន់អ្នកកាសែតថាលោកនិងលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនចៃអ៊ីនមិនបាននិយាយគ្នាអំពីការបដិឆេទជាក់លាក់សម្រាប់ការបំពាក់ប្រព័ន្ធចាប់មីស៊ីលសារពេញលេញនោះទេក្នុងអំឡុងពេលនៃជំនួបរបស់លោកកាលពីថ្ងៃច័ន្ទនៅក្នុងទីក្រុងសេអ៊ូលនោះកិច្ចប្រជុំនេះត្រូវបានធ្វើឡើងខណៈដែលភាពតានតឹងនៅឧបទ្វីបកូរ៉េកាន់តែអាក្រក់ក្រោយពីមានការសាកល្បងគ្រាប់មីស៊ីលជាច្រើនដងនិងវោហារសាសអំពីយោធាកាន់តែច្រើនពីសំណាក់កូរ៉េខាងជើងនៅក្នុងបទពិចារណាកថាមួយរបស់លោក Jim Mattis រដ្ឋមន្ត្រីក្រសួងការពារប្រទេសនិងលោក Rex Tillerson ដែលបានសរសេររួមគ្នាលើទំព័របញ្ចេញមតិមួយនៅក្នុងកាសែត Wall Street Journal កាលពីថ្ងៃច័ន្ទលោកបានសរសេរសរសើររដ្ឋាភិបាលថ្មីរបស់ប្រទេសកូរ៉េខាងត្បូងចំពោះវិធានការបំពាក់ប្រព័ន្ធការពារមីស៊ីលរបស់អាមេរិកនេះប៉ុន្មានម៉ោងបន្ទាប់ពីជនដៃដល់ដែលសង្ស័យថាជាសមាជិកក្រុមរដ្ឋអ៊ីស្លាមបានបើកការបាញ់ប្រហារខណៈដែលភ្ញៀវដែលបរិភោគអាហារនៅក្នុងភោជនីយដ្ឋានដ៏មានប្រជាប្រិយភាពមួយនាងអេមីសាវ៉ាឌូហ្គោដែលជាអ្នករត់តុកនៅទីនោះនៅតែដើរចុះដើរឡើងដោយជើងទទេនៅឯមជ្ឈមណ្ឌលវិបត្តិមួយនិងស្រែកសួររកអ្នករួមការងាររបស់នាងនាងនិយាយថាខ្ញុំគ្រាន់តែចង់ទៅមន្ទីរពេទ្យនិងពិនិត្យមើលថាតើនរណាខ្លះនៅរស់ខ្ញុំព្យាយាមទូរស័ព្ទទៅពួកគេប៉ុន្តែគ្មានការឆ្លើយតបតួលេខអ្នកស្លាប់បានកើនឡើងដល់18នាក់ហើយអាជ្ញាធរបាននិយាយថាជនរងគ្រោះជាច្រើនគឺជាកុមារដែលកំពុងបរិភោគអាហារជាមួយនឹងក្រុមគ្រួសាររបស់គេនៅយប់ថ្ងៃអាទិត្យនៅក្នុងភោជនីយដ្ឋាន Aziz Istanbul នៅពេលដែលការវាយប្រហារដ៏រន្ធត់នេះបានកើតឡើងម្ដងទៀតនៅឯរដ្ឋធានី Ouagadougou នៃប្រទេស Burkina Faso មនុស្សយ៉ាងហោចណាស់ចំនួន22នាក់បានរងរបួសក្រុមមន្ត្រីនៅក្នុងរដ្ឋធានី Freetown នៃប្រទេស Sierra Leone និយាយថាមនុស្សជាង200នាក់បានស្លាប់បន្ទាប់ពីគ្រោះបាក់ដីភក់និងមានទឹកជំនន់ធ្ងន់ធ្ងរក្រុមហ៊ុនត្រៃនេះបានកាត់ឡើងកាលពីប្រហែលថ្ងៃច័ន្ទក្រោយពីមានភ្លៀងធ្លាក់ខ្លាំងអស់ជាច្រើនម៉ោងសាកសីបានព័ត៌មានថាមានភក់មួយពំនូកដែលមានទំហំប៉ុននឹងកូនភ្នំបានបាក់នៅក្នុងតំបន់ region ហើយផ្លូវថ្នល់នានាបានស្រោចស្រពទៅដោយដីភក់នោះផងដែរគលឹករបស់ក្រុមហ៊ុន Google ចាំបាច់តំណាងឲ្យពិភពលោកទាំងមូលនេះបើតាមការបញ្ជាក់របស់លោកសុនដាភីច័យនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Google នៅឯការប្រកួតប្រជែងការសរសេរកូដអន្តរជាតិដែលបានធ្វើឡើងនៅមជ្ឈមណ្ឌលរបស់ក្រុមហ៊ុននេះនៅក្នុងទីក្រុង Mountain View នៃរដ្ឋ California កាលពីយប់ថ្ងៃព្រហស្បតិ៍អ្នកស្រី Michelle Quinn រាយការណ៍អំពីរឿងនេះហើយលោកជើងពូជីនជូនសេចក្តីប្រាយសម្រួលដូចតទៅអត្ថាធិប្បាយរបស់លោកសុនដាពីចៃនាយកប្រតិបត្តិក្រុមហ៊ុន Google បានកើតមានឡើងនៅពេលដែលមហាក្រុមហ៊ុនបច្ចេកវិទ្យានេះបានធ្វើការជជែកដេញដោលផ្ទៃក្នុងដ៏សំខាន់អំពីចំនួនបុគ្គលិកស្ត្រីដែលមានឥទ្ធិពលកាលពីឆ្នាំទៅក្រុមហ៊ុនបានរាយការណ៍ថាស្ត្រីបានតំណាងឲ្យ 31% នៃបុគ្គលិករបស់ក្រុមហ៊ុន Google ហើយចំនួន 24% មានតួនាទីជាថ្នាក់ដឹកនាំកិច្ចប្រជុំផ្ដាំជាច្រើនកំពុងធ្វើឡើងដើម្បីបង្កើនចំនួនស្ត្រីក៏ប៉ុន្តែការខំប្រឹងប្រែងទាំងនេះឥឡូវនេះផ្ដោតទៅលើការរិះគន់ខ្លះកាលពីថ្ងៃច័ន្ទសប្ដាហ៍មុនក្រុមហ៊ុននេះបានបណ្ដេញលោក James Dameron ជាវិស្វករដែលបានសរសេរអំពីតួនាទីរបស់ស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាហើយបានរិះគន់ការប្រឹងប្រែងរបស់ក្រុមហ៊ុនក្នុងការយកស្ត្រីកាន់តែច្រើនឡើងចូលបម្រើការងារយោងតាមរបាយការណ៍នោះបានប្រាប់ឲ្យដឹងថានៅសប្តាហ៍នេះអ្នកសរសេរអនុសាសន៍រូបនោះបានដាក់ពាក្យប្តឹងទៅក្រុមប្រឹក្សានាយកការងារជាតិក្រុមហ៊ុននោះបានបញ្ឈប់ជំនួបរបស់បុគ្គលិកពីព្រោះតែការរិះគន់នៅលើប្រព័ន្ធអ៊ីនធឺណិតមុនពេលជំនួបនោះក៏ប៉ុន្តែការប្រកួតប្រជែងសរសេរកូដកុំព្យូទ័រដែលហៅថា Technovation បានស្ដារមុខមាត់ឡើងវិញទៅលើអត្ថាធិប្បាយរបស់លោកពីចៃដោយមានក្មេងស្រីស្រីកូវីទងជាតិដែលតំណាងឲ្យប្រទេសរបស់ពួកគេហើយធ្វើបទបង្ហាញអំពីផលិតផលរបស់ពួកគេ
លោកពីចៃបានបង្ហាញវត្តមាននិងលើកឡើងពីភាពចម្រុងចម្រោះនោះដោយមិនបាននិយាយអំពីបញ្ហានោះចំចំទេលោកពីចៃនិយាយថាខ្ញុំចង់ឲ្យអ្នកដឹងថាមានទីកន្លែងសម្រាប់អ្នកនៅក្នុងឧស្សាហកម្មនេះមានទីកន្លែងសម្រាប់អ្នកនៅឯក្រុមហ៊ុន Google នេះចូលកុំឲ្យជន់ណាប្រាប់អ្នកផ្សេងពីនេះអ្នកជារបស់ក្រុមហ៊ុននេះហើយហើយយើងត្រូវការអ្នកក្មេងសិស្សទាំងនោះបានប្រកួតប្រជែងគ្នាអស់រយៈពេលជាច្រើនខែជារឿយរឿយបានរៀនខ្លួនឯងដើម្បីសរសេរកូដហើយបានទៅប្រកួតផ្ដាច់ព្រ័ត្រនៅក្នុងទីក្រុង Mountain View នៃរដ្ឋ California ពួកគេបានរៀនពីរបៀបសាកល្បងផលិតផលរបស់ខ្លួននៅជ័យលាភីក្នុងទីផ្សារហើយនឹងធ្វើបទបង្ហាញជាភាសាអង់គ្លេសក្រុមមួយមកពីប្រទេសកាហ្សាក់ស្ថានបានឈ្នះនៅក្នុងក្រុមក្មេងស្រីធំៗដោយបង្កើតកម្មវិធី App ឈ្មោះ Camcare ដែលបានជួយអ្នកប្រើប្រាស់តាមដានគ្នាទៅវិញទៅមកក្នុងករណីដែលមានអាសន្នពួកគេនឹងទទួលបានប្រាក់ $15,000ក្មេងស្រីធំៗ5ក្រុមទៀតដែលទទួលបានចំណាត់ថ្នាក់បន្ទាប់មកពីប្រទេសកេនយ៉ាអាមីនីឥណ្ឌាកាហ្សាក់ស្ថានហើយនឹងទទួលបានប្រាក់$10,000ក្នុងក្រុមនីមួយៗនៅក្នុងក្រុមក្មេងស្រីតូចៗមកពីទីក្រុងហុងកុងបានឈ្នះដោយបង្កើតកម្មវិធី App មានឈ្មោះថា Dementia Care Companion ក្រុមនោះប្រើប្រាស់ Games និងសញ្ញាដើម្បីជួយមនុស្សវិកលចរិតតាក់ទងនឹងក្រុមគ្រួសាររបស់ពួកគេបានទទួលប្រាក់$10,000ក្រុមដែលទទួលបានចំណាត់ថ្នាក់បន្ទាប់មកពីប្រទេសកម្ពុជាឥណ្ឌាកាណាដានិងសហរដ្ឋអាមេរិកនឹងទទួលបានប្រាក់$5,000ក្នុងក្រុមនីមួយៗលោកស្រីតារ៉ាឆ្លូស្គីស្ថាបនិកនិងនាយកប្រតិបត្តិរបស់អង្គការ Iridation ដែលជាអង្គការមិនយកកម្រៃដែលគ្រប់គ្រងការប្រកួតប្រជែងនេះនិយាយថាក្នុងការប្រកួតប្រជែងរយៈពេល8ឆ្នាំក្មេងស្រីចំនួន 15,000 នាក់មកពីប្រទេសជាង100បានបញ្ចប់កម្មវិធីនេះលោកស្រីនិយាយបន្តទៀតថាទំហំនៃការចូលរួមដែលរីកកាន់តែធំឡើងជាការរំភើបមួយក្មេងស្រីទាំងនោះជាច្រើនបន្តឈ្នះនៅក្នុងការប្រកួតប្រជែងការបង្កើតសហគ្រាសនិងទៅសិក្សាមុខវិជ្ជាសាស្ត្រកុំព្យូទ័រកសែតសរសេរអំពីពួកគេប្រមុខរដ្ឋអញ្ជើញពួកគេឲ្យទៅជួបពីរដ្ឋធានី Washington ខ្ញុំជាងពូជីន VOA តំណាងអ្នកតវ៉ាប្រឆាំងនឹងការឃុំឃ្លួនអ្នកស្រីទេវនីថ្លែងថាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនឹងធ្វើឡើងជាថ្មីម្ដងទៀតប្រសិនបើសកម្មជនការពារដីធ្លីទេវនីមិនត្រូវបានផ្ដល់សេរីភាពឡើងវិញទេនោះពួកគេថាការឃុំឃ្លួនអ្នកស្រីទេវនីគឺជាសកម្មភាពអយុត្តិធម៌ហើយថាការកាត់ទោសរបស់តុលាការនីពេលកន្លងមកគឺធ្វើឡើងដោយរងសម្ពាធពីខាងក្រៅនិងមិនចូលលើអំណាចឆន្ទានុសិទ្ធិរបស់ខ្លួនលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រុមសកម្មជននិងប្រជាពលរដ្ឋនៅតំបន់បង្កក់ប្រមាណជាង10នាក់បាននាំញត្តិទៅដាក់នៅតាមស្ថានទូតនៃបណ្ដាប្រទេសដែលជាសមាជិករបស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននិងការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាក្នុងគោលបំណងទាមទារឲ្យមានកិច្ចអន្តរាគមន៍ដោះលែងអ្នកការពារសិទ្ធិលំនៅឋានអ្នកស្រីទេពនីដែលកំពុងជាប់ក្នុងមន្ទីរឃុំឃាំងអ្នកស្រីបើសោភាសកម្មជនការពារដីធ្លីនៅតំបន់បង្កក់ប្រាប់ VOA នៅខាងក្រៅស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមថាការដាក់ញត្តិរកយុត្តិធម៌ជូនអ្នកស្រីទេពនីនាពេលនេះធ្វើឡើងនៅមុនមួយថ្ងៃនៃខួប1ឆ្នាំសម្រាប់ការជាប់ឃុំរបស់អ្នកស្រីទេពនីអ្នកស្រីនិយាយបន្តថាការកាត់ទោសយ៉ាងអយុត្តិធម៌របស់សាលាឧទ្ធរណ៍ក៏ជាផ្នែកមួយនៃការដាក់ញត្តិថ្ងៃនេះទៅកាន់ប្រទេសជាសមាជិកអាស៊ាននិងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានៅក្នុងតឡាការយើងមើលឃើញហើយថាអ្នកស្រីទេវនីផតាំងដាក់បន្ទុកអត់មានសាក់សីអត់មានរបាយការណ៍របស់ប៉ូលីសកខប្រចាំពីការពិតហើយអញ្ចឹងទង្វើអត់ទាំងនេះមួយទៀតចៅក្រមព្រះអញ្ញាគាត់បានឆ្លើយឡើងថាមិនអាចអស់លែងឲ្យអ្នកស្រីទេវនីឲ្យមានសេរីភាពបានទេព្រោះអីបើសិនជាលែងទៅធ្វើឲ្យចលាចលសង្គមអាទង្វើអត់ទាំងនេះហើយតែតឡាការគាត់ឆ្លើយមិនមានការដូចថាចាន់ទានសិទ្ធិរបស់គាត់ឲ្យគាត់កាត់នោះទេបែរជាគាត់ឆ្លើយតាមការបញ្ជាឬមួយការណែនាំរបស់គេទៅវិញការដាក់ញត្តិរបស់ពួកគេនៅថ្ងៃច័ន្ទនេះកើតមានឡើងក្រោយពីសាលាឧទ្ធរណ៍កាលពីសប្តាហ៍មុនមិនព្រមផ្តល់សេរីភាពដល់អ្នកស្រីទេពនីដែលត្រូវបានតុលាការរាជធានីភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល30ខែពីបទប្រព្រឹត្តអំពើហិង្សាក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013កាលពីខែសីហាឆ្នាំ2016កន្លងទៅអ្នកស្រីទេពនីវ័យ37ឆ្នាំត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនក្នុងពន្ធនាគារពាក់ព័ន្ធនឹងបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសឬត្រូវមានទោសកម្រិតធ្ងន់
ในคริสต์ได้สกามาจนกาปีสถิตลำเนินทางทุบนี่ดักน้อมทวีจิตนิกาทั้งไอจันปวกมาอย่างสกามเตรียมเตี๋ยดอกเล่นกาปีสถิตมนุษย์บุญรูประบบสมาคมกาปีสถิตมนุษย์อ่านฮอกนักอักเลคาติการรวมมีรูประบบคณะกรรมการชี้รีบจำการบอชนาทโกโจบอกรอยกาคมคลุนมาดอสานุสลาดบงริชนิพนุปิ้งเนื้อไงที่มาเผยใบคายกุมเพชรชนามปีปอนอัปรมปีกบานสำรักกัดตัวในสไลติบันนี้ได้ชิมจ้าจีลีพีดวงวันสตรีจีเนตดักน้อมระบบองกาไวทอลไวส์อาจบขนมปุตตานีเกียร์จะเปลี่ยนปีชนำนั่งประมุ่ยไข่เนสไลเบอร์สาวเพียบานปราบวิวเอฟบนไทม์ท่ายุทธนิการไงจันปัวขมายดับบ้านพระอาตังปีมุนโจชนำประปีในขมายนั่งบนตอลางวิ่งขนมกะระในได้ประปอนยุติทัวกัมพูชีบนตอคุมเนสไลตีวันนี้ได้จีเนตตอว่าประกันชอบนุทโออาหังซาไงจันปัวขมายคือยังเฟอร์ล้างขนมกะได้คุมครูนสังคมสิเวอร์ดาวพิบัติยุติทัวใต้ได้ไล่เนื้อเนี่ยใส่เทปนี้มวยเตี้ยได้มันตอนมีการดองแรงจังคือยังเนื้อใต้เนื้อใต้ทื่อเนื้อยุติเนื้อการไงจานปอกมาได้บะเซนจีมันมีการดองแรงเนี่ยใส่เทปนี้อ่าแล้วนั่นคือยังทื่อสมัยกรมควบมวยชิ้นน้ำกอดเซนยุติเนื้อการมวยชิ้นน้ำลูกน้องกุ๊กกระบอกเนี่ยใส่เทปนี้การไปไงจานสัปดาห์มุนกรมสกรรมจุนกาเปียไดทลีนั่งประชีพประวัติรูนเนอร์ดับบอลบังเกาะบานด่างยัดเตอร์เนี่ยใส่โรนัลสมิธเพรสเซอร์กระบอกองกาสหประชีจีดตัวตัวบรรทุกสถิตมนุษย์ในกัมพูชีดำใบสนาสมกิจอันตรากุ้มอเมริกาดอกแรงในสไลเตปันนีตามการบรรเจริญบกัญญาสองสไลเลฟสกามจุนกาปีเดทลีมาเนติสในดับบอลมังกอบานในดังท้าในสไลสมิธบรรทุกอเมริกาชายตอบแบบน้าหนึ่งยัดหนุกลายโดยโชว์ในมุกสถานตูดซาธิรณารอดประชีตปไตประชีมนัดล้ากัญญาสองสไลเลฟบานในดังท่ากูบมลองในการดักยัดตะการปฏิสมาชิกอาเซียนคือดำใบอเมริกานอมในปฏิจังอ้อนุปีนัดลางวิ่งในสถานอภิเกียรสังกัดสถิตสไลพิบรบปรอดในกัมพูชีกวาดกุชีประเทศอาเซียนนั้นสมัยกวาดโจร่วมขนมกาคลอมเมอร์แปะปอนสถิตมนุษย์ในขนมประเทศกัมพูชีได้รัฐบาลได้ยังคลั่งจมพูประชีพปรอดได้เริ่มกลัวให้ในสไลเตวันนี้คือกวาดจับคนตันยิ่งเกียรได้สาขาโจร่วมในขนมกาสัมได้มาใต้เชฟเซ็กคือสไลพิบในการชุบชุมรัฐบาลแบบมัดสัตย์อย่างทนข้อกัญญาสองสไลเลฟมันเจ็บมันต่อถ่าควาตรบันจับปนตันนี้กี่อยากเป็นมันชนะไม่พูดพยายามดันยันจูนประเทศเสียนสังคมทากอดหนึ่งช่วยอันตรากรมแปะปอนไปปัญหาในไปผัวกับลองมาเยื่อบันเมื่อคืนท่าสเพียนสเพียเสียนกว่าเกาะบานในเยบีปอนไปปัญหาสัตว์มนุษย์หนึ่งขนมประเทศกัมพูชีมันจะพูดพยายามสังคมทากอดหนึ่งช่วยอันตรากรมไอเนสไลเตวันนี้มีสไลเพียบมาวิ่งน้องอยากเป็นมันชนะไม่ได้ควาตรชุบเรื่องอายุเด็ดทว่ากาบนโต๊ะดันยันระบบสกามมาจูนกาปีสถิตไดทลีนังประชีพประวัติในสหกุมบังกอนิทเวลังในคณะดาลเนสไรสมิธเนริกาปิเซองกาสหประชีเชียตตัวบรรทุกสถิมนุษย์ในกัมพูชีกำปองบำปิงเปสกะกรรมในกัมพูชีดำใบปินัดสถานอภิปสถิกม้านังสถิมนุษย์ตูเตในขนมปฏินีขนมกาดัญญติการปฏิอาเซียนเนียทไงจันนี้มีสถานตูจำนวนประมุ่ยบานตัวยกญัติขนมนุ่มมีสถานตูมาเลเซียพูมีและฟิลิปปินนี่มาตามการบรรเจาะบกัญญาสองสไลเลฟสกามจุนกาปีสถิตในทลีในสหกุมบังกะตูดจำนวนใบได้มันพร้อมตัวยกยันขนมนุ่งรวมมีสถานตูดบริเชียนจะไทยได้อาอังทามันมีมันไตรทัวกาสถานตูดลาวหนึ่งเวียดนามได้มันไตรซอนจะส่งในตีนุกอาอังทาขมีนำนางสถานตูดในจำตัวยกยันวีโอเอฟพียิมสมการติดใบปีสถานตูดมาเลเซียแต่มันมีในเลือกตุรกีจำนายไอ้มันไตรสถานตูดลาวมีรูปบันเจาะประวีโอเอท้าปัญหาบังเกาะจีปัญหาพัฒนาขนมกัมพูชีโดยชนะประเทศไลค์มินสติชเดชเดชการยาไลดอมสตองกาองกาสหประชาชาติตัวบรรทุกสถิตมนุษย์ในกัมพูชีมันตอนชลายสำนูรบวีโอเอตามซาอิเล็กทรอนิกส์หรืออีเมลมกตุลนังหลงยิ้มให้จันนี่กัญญาสองสไลเลฟบันในดังท้ากรมสกามจุนนังประชาชาติในดับบอลบังเกาะนังมันโตดันยัดตัวการปฏิมหามนายทมทมในกัมพูชีในทางอังกฤษไอ้นี่ขนมกูดบ่มน้องสไวน์โรกเกจอนตราคุ้มดอลกาตัวบ้านยุติทว่าดอลลาร์สตรีบันนี้ดาจีอัตเตตะสตรีเมพเตะแต่บ้านคลายเชียเนี่ยประยุทธ์ประชังนังการรุมรุกบ่มเปลี่ยนในทลีปีกุมรุงอภิวัฒน์นนบอนมังกอดอจุมรุงจุมระนังปูปิ้งได้หังซาริกาปิริคณิพมปิ้งชมฮอลเรสเมย์วีโอเออันลูกในนิ้งคิติเมตรัยในครอบกับสายระบบ VOA ในเรียไตรนี้ปีมาประมาณ30นาทีดาวมาประบวน30นาทีสมลงในนี้กรงแชมป์สดับสิกเรียกาปรมีนทำไมทำไมปีโปรเตกัมพูชีปีดับบอลอาซีหนึ่งปีจุ่มวิ่งปีพบโลกลำดับต่อติดติดนี้นิ่งห้องเชนด้าหนึ่งจูนปรมีนอันตรายชีดสังขารบรรจับจะสมอัญเชิญเชนด้าจะสมอกก้นในสไลเป็นเชนด้า
មេដឹកនាំកម្ពុជានៃគណៈបកប្រឆាំងក្នុងប្រទេសហ្សាំប៊ីមិនបានសារភាពទទួលកំហុសចំពោះការចោទប្រកាន់ថាក្បត់ជាតិនោះទេនៅក្នុងតុលាការកាលពីថ្ងៃច័ន្ទការនេះបានធ្វើឲ្យអ្នកដែលសង្ឃឹមថាការកាត់ទោសនេះនឹងលុបចោលការចោទប្រកាន់នេះដើម្បីត្រួសត្រាយផ្លូវដល់ជំនួបរវាងលោកហាកៃដេហ៊ីជីលីម៉ានិងគូប្រជែងរបស់លោកគឺលោកប្រធានាធិបតីអេតហ្គាលុនហ្គោខកចិតករណីនេះបានបង្កឲ្យវិបត្តិនយោបាយនៅក្នុងប្រទេសដែលស្ថិតនៅទ្វីបអាហ្វ្រិកមួយនេះកាន់តែធ្ងន់ធ្ងរនិងបង្កឲ្យមានអ្នកសម្របសម្រួលអន្តរជាតិដើម្បីជួយអន្តរាគមន៍មេធាវីរបស់លោកហ៊ីឈីលីម៉ាមិនបាននិយាយអំពីអ្វីដែលលោកមានផែនការនិងនិយាយនោះទេនៅពេលដែលមេដឹកនាំគណៈបកប្រឆាំងរូបនេះនឹងបង្ហាញវត្តមាននៅក្នុងតុលាការលើកក្រោយទៀតក្នុងសប្តាហ៍នេះមន្ត្រីនៃវិជ្ជបណ្ឌិតគ្មានព្រំដែននិយាយថាការបង្ខំឲ្យជនអន្តោប្រវេសន៍នៅសមុទ្រត្រឡប់ទៅប្រទេសលីប៊ីវិញគឺបំពានទៅនឹងច្បាប់អន្តរជាតិលោកកេមប្រីឡេអេមិនទេប្រធានអង្គការក្រៅរដ្ឋាភិបាលបាននិយាយកាលពីថ្ងៃច័ន្ទថាប្រទេសអាហ្វ្រិកខាងជើងនេះមិនមានសវត្ថិភាពសម្រាប់ជនអន្តោប្រវេសន៍នោះទេលោកអេមិនណេបានចោទប្រកាន់ថាពួកគេប្រឈមនឹងកង្វះអាហារូបត្ថម្ភនិងត្រូវបានគេធ្វើបាបនៅជំរំឃុំខ្លួនអង្គការវិជ្ជបណ្ឌិតគ្មានព្រំដែនគឺជាអង្គការមនុស្សធម៌មួយក្នុងចំណោមអង្គការដទៃទៀតដែលបានផ្អាកការងាររបស់ខ្លួនដែលជួយសង្គ្រោះជនអន្តោប្រវេសន៍នៅសមុទ្រមេឌីតេរ៉ាណេដោយសារតែអ្វីដែលពួកគេពណ៌នាថាជាការគំរាមកំហែងពីឆ្មាំល្បាតនៅឆ្នេរសមុទ្រលីប៊ីគណៈបក Republican People ដែលជាគណៈបកប្រឆាំងដ៏សំខាន់បំផុតនៃប្រទេសទូគីកំពុងសម្ដែងនូវការភ្ញាក់ផ្អើលចំពោះលោក Kiman Kilidaroglu ដែលជាមេដឹកនាំរបស់គណៈបកនេះដែលរូបលោកអាចប្រឈមការកាត់ទោសហើយនឹងជាប់ពន្ធនាគារនៅក្នុងការបង្ក្រាបដែលបន្តមានឡើងដែលគេឃើញមានសមាជិកសភារាប់សិបនាក់បានជាប់ពន្ធនាគារលោក Bulan Tekin បានប្រមាណនៅក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃច័ន្ទជាមួយនឹងកាសែតរបស់ទូគីថាមានផែនការដ៏ធំមួយប្រឆាំងនឹងគណៈបក Republican People ចំណាត់ការណាមួយប្រឆាំងនឹងគណៈបកប្រឆាំងអាចបើកសក្តារមួយដែលគណៈបកកាន់អំណាចនឹងមិនអាចធ្វើឲ្យខ្លួនឯងមានសន្តិភាពបានទេអត្ថាធិប្បាយរបស់លោក Taken កើតមានឡើងបន្ទាប់ពីការប្រាប់របស់ប្រធានាធិបតីទូគីគឺលោក Recep Tayyip Erdogan ថាលោក Kilidaroglu អាចជាប់ពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតចារកម្មនៅក្នុងការចេញផ្សាយរបស់កាសែតដែលបានភ្ជាប់រដ្ឋាភិបាល AKP របស់លោកប្រធានាធិបតី Erdogan ទៅការបញ្ជូនអាវុធទៅឲ្យពួកឧទាមស៊ីរីទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី